ជាទូទៅការចូលបម្រើការងារជានគរបាលជាតិវាមានលក្ខខណ្ឌមួយគឺយើងរៀនសិក្សារយៈពេល4ខែគឺគេហៅថាវគ្គបឋមវិជ្ជាជីវៈនគរបាលអញ្ចឹងយើងសិក្សារយៈពេល4ខែយើងនឹងតាំងសុខផ្លាជាប៉ូលីសទី1នោះគឺក្តីសម័យខ្លួនឯងគឺចង់ធ្វើតាំងពីកុមារហើយការជំរុញពីឪពុកម្ដាយបងប្អូនមួយទៀតទៅគឺខ្ញុំចង់ចូលរួមចំណែកក្នុងការរក្សាសន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងសង្គមជាតិមាតុភូមិរបស់ខ្ញុំអ្វីដែលខ្ញុំទទួលបាននោះគឺជាមោទនភាពសម្រាប់ខ្លួនខ្ញុំនិងគ្រួសាររបស់ខ្ញុំពីព្រោះខ្ញុំប្រជាជនជាង16លាននាក់នេះគឺខ្ញុំម្នាក់គឺបានចូលរួមចំណែកក្នុងការការពាររក្សាសន្តិសុខសណ្ដាប់ធ្នាប់ជូនប្រជាជននិងសង្គមជាតិរបស់ខ្ញុំទីពីរអក្រមពីរអរនេះខ្ញុំឈ្មោះជុំស្រីនាងស្រុកកំណើតរបស់ខ្ញុំគឺមកពីខេត្តព្រៃវែងប៉ុន្តែបច្ចុប្បន្នរបស់ខ្ញុំឈ្មោះរបស់ខ្ញុំនៅអង្គភាពស្នងការរាជធានីភ្នំពេញដោយសារតែមានការចាត់បញ្ជូនខាងអង្គភាពដើម្បីឲ្យខ្ញុំមករៀននៅទីនេះរយៈពេល4ឆ្នាំគឺបន្តបញ្ញាបត្រកត្តាដែលជំរុញឲ្យខ្ញុំខ្លាចខ្លួនជាប៉ូលីសនោះទី1ដោយសារតែខ្ញុំគិតថាខ្ញុំចង់ចូលខ្លួនដើម្បីបម្រើការងារនៅក្នុងប្រទេសមួយទោះបីជាវាមិនធំធេងទោះបីជាវាមិនធំដុំយ៉ាងណាប៉ុន្តែខ្ញុំអាចជួយការងារខ្លះខ្លះរបស់ប្រទេសជាតិហើយទី2នោះគឺវាជាក្តីសម័យរបស់ខ្ញុំមួយដែរតាំងពីតូចមកដោយសារតែជាក់ស្ដែងខ្ញុំឃើញបងបងជានគរបាលយើងមើលទៅគាត់ហត់នៅច្រើនហើយទី2ក៏ខ្ញុំឃើញពីការងារហ្នឹងគឺមានតម្លៃសម្រាប់ស្រុកភូមិសម្រាប់ប្រទេសរបស់ខ្ញុំអញ្ចឹងខ្ញុំចង់ចូលរួមការងារហ្នឹងឲ្យជាសកម្មខ្ញុំសូមថ្លែងអំណរគុណដល់គ្រូសាដែលបានគោរពទៅតាមការសម្រេចចិត្តរបស់ខ្ញុំមួយទៀតសូមអរគុណដល់ខ្លួនឯងដែលបានបន្តក្តីសម័យមួយនេះឲ្យបានជោគជ័យមកដល់ថ្ងៃនេះ